មេបញ្ជាការរងនាយសេនាធិការយុទ្ធភូមិភាគទី5អញ្ជើញជាធិបតីក្នុងពិធីបើកវគ្គវឹកវើពង្រឹងអង្គភាពតំបន់ប្រតិបត្តិការសឹករងខេត្តប៉ៃលិននៅថ្ងៃទី10ខែសីហាឆ្នាំ2022លោកឧត្តមសេនីយ៍តូសេងធីរិនមេបញ្ជាការរងនាយសេនាធិការយុទ្ធភូមិភាគទី5បានអញ្ជើញជាអធិបតីក្នុងពិធីបើកវគ្គវឹកវើពង្រឹងអង្គភាពតំបន់ប្រតិបត្តិការសឹករងខេត្តប៉ៃលិននិងដោយមានការអញ្ជើញចូលរួមពីលោកលោកនួយអភិបាលរងខេត្តតំណាងដល់ខ្ពង់ខ្ពស់របស់លោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនបើតាមរបាយការណ៍របស់លោកឧត្តមសេនីយ៍ត្រីកែមអនុជមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងប៉ៃលិនបានថ្លែងថាពិធីបើកវគ្គវឹកវើពង្រឹងអង្គភាពនេះពេលនេះដើម្បីជំរុញវឹកវើរៀនសូត្រជំនាញទូទៅដល់នាយទាហានរងពលទាហានសម្ដៅលើកម្ពស់សមត្ថភាពជំនាញឲ្យកាន់តែខ្លាំងក្លានិងល្អប្រសើរគ្រប់វិស័យក្នុងជួរកងយុទ្ធពលខេមរភូមិន្ទយើងហើយរយៈពេលវឹកវើរួមមានចំនួន61ថ្ងៃចាប់ពីថ្ងៃទី9ខែសីហាដល់ថ្ងៃទី8ខែតុលាឆ្នាំ2022ហើយសមាជិកចូលរួមវឹកវើសរុបមានចំនួន60នាក់មានមតិសំណេះសំណាលក្នុងឱកាសនោះលោកឃ្លោកនួយអភិបាលរងខេត្តប៉ៃលិនបាននាំយកការសាក់សួរសុខទុក្ខពីសំណាក់លោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនដល់តំបន់ប្រតិបត្តិការសឹករងទាំងអស់និងសូមកោតសរសើរដល់តំបន់ប្រតិបត្តិការសឹករងខេត្តរៀបចំវគ្គវឹកវើនេះឡើងហើយក្រោយពីចប់ការវិធីសិក្សានេះសូមយកចំណេះវិជ្ជាទៅបម្រើអង្គភាពនិងសង្គមឲ្យបានល្អរឹងមាំត្រូវស្មោះត្រង់ហ៊ានបូជាជីវិតក្នុងបុព្វហេតុជាតិមាតុភូមិគោរពគោលនយោបាយជាតិនិងកម្មវិធីគោលនយោបាយរាជរដ្ឋាភិបាលអាណត្តិទី6ការពារឲ្យបានដាច់ខាតជាតិសាសនាព្រះមហាក្សត្រច្បាប់រដ្ឋធម្មនុញ្ញការពាររាជរដ្ឋាភិបាលស្របច្បាប់ក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមិនត្រូវប្រព្រឹត្តបល្មើសផ្សេងៗជាការញុះញង់របស់ជនអកតេដែលប៉ុនប៉ងបំផ្លាញសន្តិភាពនោះឡើយជាមួយគ្នានោះកងកម្លាំងត្រូវអនុវត្តភារកិច្ចស្នូលរបស់ខ្លួននិងប្រមូលផ្ដុំកម្លាំងរក្សាសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យរឹងមាំដើម្បីត្រៀមអន្តរាគមន៍ជួយសង្គ្រោះដល់ប្រជាពលរដ្ឋដែលរងក្រុមហន្តរាយផ្សេងៗនឹងត្រូវបន្តយកចិត្តទុកដាក់អនុវត្តឲ្យបានម៉ឺងម៉ាត់នៅសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលនិងគាំទ្របេក្ខភាពអាយដមហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនាពេលអនាគតផងដែរក្នុងឱកាសនោះលោកឧត្តមសេនីយ៍តូសេងធីរិនថ្លែងអំណរគុណដល់អាយដមហ៊ុនម៉ាណែតដែលជានាយកាលអាយដមតែងតែយកចិត្តទុកដាក់ក្នុងការទំនុកបំរុងដល់កងកម្លាំងសមរភូមិមុខនិងសមរភូមិក្រោយនិងបានធ្វើការផ្ដាំផ្ញើសាកសួរសុខទុក្ខដល់នាយទាហានរងពលទាហានសិក្ខាកាមក្នុងវគ្គវឹកវើពង្រឹងអង្គភាពតំបន់ប្រតិបត្តិការសឹករងខេត្តប៉ៃលិននេះឱកាសនេះលោកឧត្តមសេនីយ៍តូបានបន្តទៀតថាទន្ទឹមនឹងប្រទេសជាតិមានសុខសន្តិភាពមានស្ថិរភាពនយោបាយយើងក៏ត្រូវតែយកចិត្តទុកដាក់ពង្រឹងកងកម្លាំងប្រដាប់អាវុធតាមរយៈការវឹកវើរៀនសូត្រលើកម្ពស់ស្មារតីនិងសមត្ថភាពដើម្បីឆ្លើយតបទៅនឹងទូននីតិភារកិច្ចឲ្យបានរឹងមាំភារកិច្ចចំពោះមុខគឺការការពារបូរណភាពទឹកដីការពារឲ្យបានដាច់ខាតជាតិសាសនាព្រះមហាក្សត្រនិងរាជរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតត្រូវតែការពារសន្តិភាពឲ្យបានគង់វង្សព្រោះថាសន្តិភាពមានតម្លៃពុំអាចកាត់ថ្លៃបានឡើយសន្តិភាពទទួលបានដោយការបដូរសាច់ស្រស់ឈាមស្រស់របស់វរជនស្នេហាជាតិជាច្រើនរូបក្នុងបបផែនការពារបូរណភាពទឹកដីសុខសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍលើគ្រប់វិស័យនាពេលបច្ចុប្បន្ននេះគឺមិនត្រូវបានបំផ្លាញបាត់បង់ទៅវិញដោយពួកក្រុមជ្រុលនិយមមួយចំនួនតូចនោះទេយើងត្រូវថែរក្សាសន្តិភាពនេះឲ្យបានស្ថិតស្ថេរគង់វង្សដើម្បីរក្សាសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋនិងបន្តការកសាងនិងអភិវឌ្ឍជាតិមានការរីកចម្រើនទៅមុខបន្ថែមទៀតជាមួយគ្នានោះត្រូវយកចិត្តទុកដាក់ក្នុងការថែរក្សាសុខភាពបានល្អនិងរស់នៅប្រកបដោយសេចក្តីសុខសុភមង្គលគ្រប់គ្នានិងបន្តរក្សាអនាម័យឲ្យបានល្អតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងរាជរដ្ឋាភិបាលដោយអនុវត្តនូវវិធានការ3កុំ3ការពារឲ្យបានខ្ជាប់ខ្ជួនត្រូវខិតខំប្រឹងប្រែងរៀនសូត្របង្កើនសមត្ថភាពយោធិនគ្រប់រូបឲ្យយល់ច្បាស់ការគ្រប់គ្រងដឹកនាំបញ្ជាសមស្របក្នុងការអនុវត្តភារកិច្ចការពារបូរណភាពទឹកដីរក្សាឲ្យបាននូវសន្តិសុខនិងសវត្ថិភាពសង្គមក្នុងមូលដ្ឋានជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរសង្ឃឹមពេលបញ្ចប់វគ្គទទួលបានលទ្ធផលល្អ